Ba ngon. Ba. Ba. ណាណាមានយកអីមកដាក់តាមមកអីស្បងអើយយើងយ៉ាងអានេះមើលអីស្អីបើមិនលៀនលៀនតាបើតគេគេផឹកមកមិនបើតទេគប់អស់ហើយគប់អស់ហើយអស់ហើយពងធំជាងពងមនុស្សទៀតបើបើតណាបើតយ៉ាងហ្នឹងណាមួយទៀតអូអានេះឈ្មោះឈ្មោះឡាមកជិះស្រីគ្នានិយាយយើងផឹកខ្លាំងឲ្យទៀតឲ្យទៅទៀតដំចាំហ៎មកចេញបានទៀតចាំចេញយាយយាយតាមិញទឹកដងលើទឹកស្ដែកទៅអូពួកឡើងពេញពេញណាចាប់អោបចឹងបាទបាទដាក់ប្រស្នោតចូលឲ្យវាមកទៅទៅទៅលោតឡើងលើលាក់មកវិញទៅអើយនោះលើដើមបាទយើងសាទីណាឡើងខោថាទឹកចិត្តឲ្យដាក់ទឹកអែមបើតមកអស់ហើយស្រីទឹកក៏ស្ដាងបើកយ៉ាងណាអើយបើកបើកបើកណាសេចទឹកជាងអញទៀតណានេះទឹកស្រេចណាស់ហាអញចូលទៅទឹកពីកំប៉ុងពីកំប៉ុងបើកទៅបើកបានមកទៅជេយជេយជេអត់ទីអញឈានទៅជេអញស្រេចទៅទៀតទៀតលើទៀតអើមួយលាត់ទៀតនោះដល់ឆ្ងាញ់គោះគោះឲ្យគោះគូតគោះគូតឆ្ងាញ់អឺណាំងណៅណាំងណៅអឺណាំងណៅផឹកអឺដាក់បងយោមកគេខងផឹកហ្នឹងមកគេកាន់ចង់ងាប់គ្នាអីមើលតែមើលតគ្នាទេចុនេះស្វាដែរ2 3នាក់នេះតអូនជួយកូនណានោះមកនោះក្រោយស្វាសតដែរក្រោយហើយបងអូជន់លើជន់ជន់ស្វាឡើយជន់ស្វាឡើយចាប់ស្វាខ្លួនពីបាចាប់អបកោឡើយអរគុណហើយ
ខ្ញុំមិនខ្លួនឆាអីហ្នឹងអូចាំទៅបាត់ហើយ